ដោះហើយផងសំតោផងណាសំកម្មតោទៅផងណាសំកម្មតោទៅផងលីញ៉ៃអមហើយអាចារ្យអើសំពប់រីរីខ្លួនមកអូនកងទឹករីខ្លួនចាស់អស់កូនទៅប្រមាណសមអហោសកម្មឆ្នាំថ្មីនេះសូមអរបានសុខបានចម្រើនខ្លួនចៅឆ្នាំថ្មីបានសុខសរីសុខស្ដីចេញមង្គលគ្រប់ប្រការចាក់បានដែរហើយចាក់ដល់លើដល់គាត់ចាក់បានខាងគាត់ខ្ញុំចាក់ច្រាស់ចាក់ដល់យើងហូតសូមគិតបងប្អូនសម្ដាយយើងណាអូនណាគិតទាំងអស់គ្នាម្ដាយគេក្ដីម្ដាយយើងក្ដីទាំងអស់មីងពូមីងទាំងបងប្អូនភូមិផងរបស់ជាមួយយើងទេហ្នឹងហើយសម្ពូផងសម្ពូផងហ្នឹង